នៅព្រឹកថ្ងៃសុក្រ២កើតខែអាសត់ឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី4ខែតុលាឆ្នាំ2024សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខរដ្ឋស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមចាងជុនគុនអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារនៅវិមានព្រឹទ្ធសភាជាកិច្ចចាប់ផ្ដើមសម្ដេចតេជោប្រមុខរដ្ឋស្ដីទីបានសម្ដែងនឹងការស្វាគមន៍ចំពោះឯកឧត្តមឯកអគ្គរដ្ឋទូតដែលបានអញ្ជើញមកដល់ព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបន្ទាប់ពីជំនួបចុងក្រោយរវាងសម្ដេចនិងឯកឧត្តមឯកអគ្គរដ្ឋទូតដែលធ្វើឡើងតាំងពីឆ្នាំ2016មកម្ល៉េះដែលពេលនោះសម្ដេចតេជោនៅបំពេញតួនាទីជានាយករដ្ឋមន្ត្រីនៅឡើយសម្ដេចតេជោក៏បានអបអរសាទរចំពោះខួបអនុស្សាវរីយ៍លើកទី71នៃថ្ងៃបង្កើតសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េនិងខួបលើកទី60នៃថ្ងៃបង្កើតទំនាក់ទំនងការទូតកម្ពុជាកូរ៉េខាងជើង 1946-2024នៅក្នុងឱកាសនោះផងដែរឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េបានថ្លែងអំណរគុណចំពោះសម្ដេចតេជោប្រមុខរដ្ឋស្ដីទីដែលបានចំណាយពេលវេលាដ៏មានតម្លៃរបស់សម្ដេចផ្ដល់កិត្តិយសអនុញ្ញាតឲ្យឯកឧត្តមនិងមន្ត្រីទូតបានចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារនាពេលនេះឯកឧត្តមក៏បានអរគុណចំពោះការអបអរសាទរនៃខួបលើកទី71នៃថ្ងៃបង្កើតសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េកាលពីថ្ងៃទី1ខែតុលាកន្លងទៅនេះនិងខួបលើកទី60ឆ្នាំនៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរឯកឧត្តមបានបន្តទៀតថាទំនាក់ទំនងការទូតរវាងប្រទេសយើងទាំងពីរក្នុងរយៈពេល60ឆ្នាំកន្លងមកនេះគឺជាទំនាក់ទំនងជាប្រវត្តិសាស្ត្រដែលកសាងឡើងពីអតីតប្រមុខរដ្ឋនៃប្រទេសទាំងពីរគឺឯកឧត្តមគីមអ៊ីលសុងនិងប្រកាសណារប្របាទសម្ដេចព្រះបរមរតនកោដ្ឋសម្ដេចព្រះនរោត្តមសីហនុឯកឧត្តមឯកអគ្គរដ្ឋទូតបានយកឱកាសនេះគោរពនឹងការអបអរសាទរចំពោះសម្ដេចតេជោដែលបានជាប់ឆ្នោតជ្រើសតាំងជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបន្ទាប់ពីបានបំពេញភារកិច្ចជានាយករដ្ឋមន្ត្រីអស់រយៈពេល38ឆ្នាំនិងបានសម្រេចនូវសមិទ្ធផលដ៏មានតម្លៃជាច្រើនមិនអាចកាត់ថ្លៃបានជូនដល់ប្រជាជននិងប្រទេសកម្ពុជាឯកឧត្តមឯកអគ្គរដ្ឋទូតបានបន្តទៀតថាការផ្លាស់ប្តូរឋានៈដឹកនាំរាជរដ្ឋាភិបាលថ្មីដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនិងមានគណៈរដ្ឋមន្ត្រីជាយុវជនគឺបានប្រព្រឹត្តទៅយ៉ាងរលូននិងល្អប្រសើរដើម្បីឆ្លើយតបទៅនឹងការវិវត្តនៃស្ថានភាពពិភពលោកនាពេលបច្ចុប្បន្ននេះឯកឧត្តមឯកអគ្គរដ្ឋទូតបានជម្រាបជូនសម្ដេចតេជោថាអស់រយៈពេល1ឆ្នាំកន្លងមកនេះឯកឧត្តមសូមវេលតម្លៃខ្ពស់ចំពោះរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដែលដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតដែលបានយកអស់នូវកម្លាំងកាយចិត្តដាក់ចេញនូវវិធានការយុទ្ធសាស្ត្រគម្រោងអភិវឌ្ឍន៍និងគោលនយោបាយជាច្រើនទទួលបានលទ្ធផលផ្លែផ្កាជាពិសេសការធានាបាននូវសន្តិភាពសុវត្ថិភាពស្ថិរភាពសេដ្ឋកិច្ចនិងការអភិវឌ្ឍសម្រាប់ប្រទេសកម្ពុជាទាំងមូលជាការឆ្លើយតបសម្ដេចតេជោប្រមុខរដ្ឋស្ដីទីបានអរគុណចំពោះឯកឧត្តមឯកអគ្គរដ្ឋទូតដែលបានអបអរសាទរចំពោះសម្ដេចក្នុងឱកាសដែលសម្ដេចបានជាប់ឆ្នោតជ្រើសតាំងជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងបានយកចិត្តទុកដាក់កោតសរសើរចំពោះរាជរដ្ឋាភិបាលអាណត្តិទី7ដែលជារាជរដ្ឋាភិបាលបន្តវេននោះសម្ដេចតេជោបានបន្តថាកន្លងមកតែងតែមានទស្សនៈយល់ឃើញថារាជរដ្ឋាភិបាលជាយុវជននេះនឹងត្រូវការពេលវេលាដើម្បីដឹកនាំបានប៉ុន្តែពួកគេអាចចេញដំណើរបានក្នុងការដឹកនាំប្រទេសជាតិ
ការដឹកនាំប្រទេសរយៈពេល1ឆ្នាំកន្លងមកនេះរាជរដ្ឋាភិបាលអាណត្តិថ្មីគឺពិតទទួលបានលទ្ធផលលើពីការរំពឹងទុកដោយធានាបាននូវសុខសន្តិភាពស្ថិរភាពនយោបាយកំណើនសេដ្ឋកិច្ចមិនថមថយនិងកំណើននៃការនាំចេញមានការកើនឡើងដល់ 20%សម្ដេចតេជោប្រមុខរដ្ឋស្ដីទីបានបន្តទីថារយៈពេល20ឆ្នាំកន្លងមកនេះប្រទេសកម្ពុជាមានកំណើនសេដ្ឋកិច្ចល្អទោះបីជាជួបវិបត្តិ COVID-19 ក្តីប៉ុន្តែប្រទេសកម្ពុជាបានប្រែក្លាយពីប្រទេសដែលមានប្រាក់ចំណូលទាបមកជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបនិងប្រែក្លាយពីប្រទេសដែលពឹងផ្អែកទៅលើការនាំចូលទៅជាប្រទេសនៃការនាំចេញនិងមានកំណើននៃការនាំចេញបន្ថែមទៀតតាកតងទៅនឹងតំណាក់តំណងរវាងប្រទេសទាំងពីរសម្ដេចតេជោប្រមុខរដ្ឋស្ដីទីបានសូមឲ្យឯកឧត្តមឯកអគ្គរដ្ឋទូតមានការយោគយល់ចំពោះកម្ពុជាដែលត្រូវបង្ខំចិត្តអនុវត្តសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិចំពោះទណ្ឌកម្មលើសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េដោយព្រះរាជាណាចក្រកម្ពុជាគឺជារដ្ឋសមាជិកនៃអង្គការសហប្រជាជាតិដូច្នេះកម្ពុជាត្រូវតែបង្ខំចិត្តអនុវត្តនូវសេចក្តីសម្រេចនានារបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិសម្ដេចតេជោបានមានប្រសាសន៍បន្តទៀតថាទណ្ឌកម្មនោះគឺមិនត្រឹមតែប៉ះពាល់ដល់សាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េប៉ុណ្ណោះទេប៉ុន្តែវាប៉ះពាល់ដល់ប្រទេសនានារួមទាំងកម្ពុជាផងដែរតកតងទៅនឹងទំនាក់ទំនងរវាងកូរ៉េខាងជើងជាមួយនឹងអាស៊ានវិញនោះសម្ដេចតេជោបានមានប្រសាសន៍ថាកូរ៉េខាងជើងក៏បីប្រើវេទិកាអាស៊ានដើម្បីរក្សានៅទំនាក់ទំនងជាមួយបណ្ដាប្រទេសនៅក្នុងអាស៊ាននិងផ្សារភ្ជាប់កូរ៉េខាងជើងជាមួយនឹងតំបន់អាស៊ានសម្ដេចតេជោបានបន្តទៀតថាកម្ពុជាយល់អំពីភាពចាំបាច់នៃការការពារខ្លួនរបស់សាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េក៏ប៉ុន្តែសូមកុំដាក់វិធានការដែលដើរហួសពីភាពចាំបាច់ដែលនាំឲ្យមានការព្រួយបារម្ភដល់ប្រទេសក្នុងតំបន់និងអាស៊ានសម្ដេចតេជោប្រមុខរដ្ឋស្ដីទីក៏បានមានប្រសាសន៍ទៀតថាកម្ពុជាចង់ឃើញនិងចង់ឲ្យប្រទេសកូរ៉េទាំងពីរជាបងប្អូនគ្នាមានទំនាក់ទំនងល្អជាមួយគ្នាវិញនិងជៀសឲ្យផុតពីការផ្ទុះសង្គ្រាមនៅឧបទ្វីបកូរ៉េសម្ដេចតេជោបានជម្រាបទៅឯកឧត្តមឯកអគ្គរដ្ឋទូតផងដែរថាកម្ពុជាពេញចិត្តក្នុងការចូលរួមស្វែងរកដំណោះស្រាយសន្តិភាពដល់ប្រទេសទាំងពីរជាចុងក្រោយសម្ដេចតេជោប្រមុខរដ្ឋស្ដីទីបានជូនពរឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េនិងមន្ត្រីទូតទាំងអស់សូមទទួលបាននូវសេចក្តីសុខនិងសេចក្តីចម្រើនក្នុងភារកិច្ចការងារជាបន្តបន្ទាប់ទៀត។